បាទសួស្តីបងប្អូនសិក្សានុសិស្សទាំងអស់គ្នាបាទថ្ងៃនេះយើងវិលមកជួបគ្នាសារជាថ្មីម្ដងទៀតដែលយើងនឹងសិក្សាទៅលើ topic មួយដែលនិយាយអំពី it is a sunny day បាទយើង it is a sunny day អញ្ចឹងយើងចូលទៅអានអត្ថបទរបស់យើងទាំងអស់គ្នាបាទ Today it is very sunny. I really like sunny day. When it is sunny outside, it is also very hot. When it is sunny outside, I like to wear a t-shirt. T-shirt help me to stay cold on hot day. My mom and dad also tell me to drink water when it is really hot outside. When it is sunny outside, my family and I like to go on walk. We like to take walk in the wood. This is nice because the tree block the sun. As we walk, so the wood. We like to eat ice cream. Ice cream is a cold food that help us to stay cold when it is hot outside បាទនេះគឺជាអត្ថបទរបស់យើងដែលយើងអានហើយយើងចូលទៅបកប្រែនៅអត្ថបទរបស់យើងទាំងអស់គ្នាបាទអញ្ចឹងនេះគឺជាអត្ថបទនៃការបកប្រែរបស់យើងបាទអញ្ចឹងយើងអានម្ដងទៀតអំពី topic របស់យើង Today it is very sunny បាទអញ្ចឹងបានន័យថាថ្ងៃនេះមានពន្លឺថ្ងៃខ្លាំងបានថាថ្ងៃនេះពន្លឺថ្ងៃគឺវាខ្លាំងណាស់បាទ I really like sunny day អញ្ចឹងថាខ្ញុំពិតជាចូលចិត្តថ្ងៃដែលមានពន្លឺអញ្ចឹងនៅពេលដែលថ្ងៃរះខ្លាំងគឺចូលចិត្តបាទពន្លឺអញ្ចឹងខ្ញុំចូលចិត្តថ្ងៃដែលមានពន្លឺបាទ When it is sunny outside បានថានៅពេលដែលមានពន្លឺថ្ងៃខាងក្រៅ It is also very hot វាក៏ក្តៅខ្លាំងណាស់ដែរបាទវាគឺក្តៅខ្លាំងណាស់ដែរបាទ When it is sunny outside ចឹងនៅពេលមានពន្លឺថ្ងៃនៅខាងក្រៅ I like to wear a t-shirt ខ្ញុំចូលចិត្តពាក់អាវយឺតបាទ T-shirt help me to stay cold on hot day បានថាអាវយឺតជួយខ្ញុំឲ្យត្រជាក់បានអាវយឺតជួយខ្ញុំឲ្យត្រជាក់ពេលថ្ងៃក្តៅខ្លាំង My mom and dad also tell me to drink water when it is really hot outside តែម្ដាយរបស់ខ្ញុំឬក៏ម៉ាក់របស់ខ្ញុំបាទម៉ាក់របស់ខ្ញុំម៉ាក់ហើយនិងប៉ារបស់ខ្ញុំឬក៏ម៉ាក់ប៉ារបស់ខ្ញុំក៏ប្រាប់ខ្ញុំឲ្យផឹកទឹកឲ្យផឹកទឹកឲ្យបានច្រើន when it is really hot outside នៅពេលដែលចេញទៅក្រៅអញ្ចឹងមិនថាពុកម្ដាយរបស់គាត់នឹងបានប្រាប់គាត់ឲ្យផឹកទឹកនៅពេលដែលចេញទៅខាងក្រៅបាទអញ្ចឹងបន្តទៅទៀត when it is sunny outside នៅពេលដែលមានពន្លឺថ្ងៃខាងក្រៅ my family and I like to go on walk ថាគ្រួសាររបស់ខ្ញុំហើយនឹងខ្ញុំនឹងចូលចិត្តទៅដើរលេងបាទថាចូលចិត្តទៅដើរលេងព្រៃឬចូលចិត្តដើរលេងដល់ណាយ៉ាងទៅផ្សេងៗ we like to take walk in the wood
ពួកយើងចូលចិត្តដើរលេងនៅក្នុងព្រៃអញ្ចឹងពួកគាត់ចូលចិត្តដើរលេងគឺថានៅពេលដែលក្រុមគ្រួសាររបស់គាត់ហ្នឹងក្រុមគ្រួសាររបស់ខ្ញុំហើយនឹងខ្ញុំចូលចិត្តដើរលេងបាទណាចូលចិត្តទៅដើរលេងអញ្ចឹងនៅពេលពួកយើងចូលចិត្តដើរលេងនៅក្នុងព្រៃ wood នេះគឺព្រៃយើងប្រែថាព្រៃបាទព្រៃឈើអញ្ចឹងណា This is nice because the tree block the sun បាទនេះគឺជាការល្អបាទនេះគឺជាការល្អមួយវានេះគឺជាការល្អមួយដែលសារតែព្រៃឈើហ្នឹងវាបានជួយរារាំងពន្លឺព្រះអាទិត្យកុំឲ្យជះមកលើខ្លាំងបាទវារារាំងពន្លឺព្រះអាទិត្យកុំឲ្យជះពន្លឺខ្លាំងបាទ As we walk so the wood ពេលដើរកាត់ព្រៃបាទពេលដើរកាត់ព្រៃ as we walk so the wood នៅពេលដែលពួកយើងដើរជិតព្រៃដើរចូលព្រៃបាទដើរចូលព្រៃឬដើរកាត់ព្រៃ we like to eat ice cream ថាពួកយើងចូលចិត្តញ៉ាំការ៉េម Ice cream is a cold food ការ៉េមគឺជាអាហារត្រជាក់បាទគឺជាអាហារត្រជាក់បាទ that help us to stay cold when it is hot outside នៅពេលដែលពួកគាត់ហ្នឹងថាការ៉េមគឺជាអាហារត្រជាក់នៅពេលដែលពួកយើងចេញទៅក្រៅណាបាទការ៉េមគឺជាអាហារដែលថាការ៉េមគឺជាអាហារដែលជួយយើងឲ្យត្រជាក់ណា cold food ការ៉េមគឺជាត្រជាក់បាទការ៉េមគឺត្រជាក់ហើយវាគឺជាអាហារដែលជួយយើងឲ្យត្រជាក់បាទនៅពេលដែលយើងចេញទៅក្រៅហ្នឹងវាក្តៅខ្លាំងបាទនៅពេលដែលចេញទៅក្រៅហ្នឹងក្តៅខ្លាំង when it is hot outside បាទអញ្ចឹងសម្រាប់វីដេអូនេះក៏មកដល់ទីបញ្ចប់រាល់កំហុសខុសឆ្គងឬក៏បកប្រែមិនបានច្បាស់ណាជូនដល់បងប្អូនទាំងអស់គ្នាបាទយ៉ាងណានោះក៏សូមបងប្អូនខមមិននៅក្រោមវីដេអូដើម្បីធ្វើការស្ថាបនានៅវីដេអូនេះទាំងអស់គ្នាបាទអញ្ចឹងសូមអរគុណនិងសូមគោរពលា